Hello នេះចង់និយាយរឿងនៅ New Zealand ណាអឺប្រាក់ខែគោលឥឡូវវាបាន23.95បើយើងធ្វើការហើយបើសិនជាយើងរស់នៅ New Zealand បើយើងធ្វើការមួយអាទិត្យ40ម៉ោងវាបាន958ដុល្លារហើយកាត់ tax 17.5%ចេញវាបាន790ដុល្លារចុច35ដែរហើយបើនៅនេះធម្មតាបើយើងធ្វើ40ម៉ោងអញ្ចឹងយើងត្រូវចំណាយបើយើងនៅម្នាក់ឯងការជួលបន្ទប់ប្រហែលជាខ្ទង់150ទៅ200តាមបន្ទប់ធំទូតាមទីតាំងតាមផ្ទះស្អាតស្អាតអីចឹងណាតែបើត្រង់មែនផ្ទះគេស្អាតហើយអាច200លើសនឹងក៏មានដែរអ្នកខ្លះរបៀបថាគេហៅថា master bedroom គេមានបន្ទប់ទឹកអីទាំងអស់បន្ទប់គេធំអញ្ចឹងអាចចូលដល់300 350បាទណាប្រហែលបន្ទប់នៅផ្ទះគេស្អាតអញ្ចឹងណាតែបើយើងនិយាយថាយើង share បន្ទប់យើងជួលបន្ទប់គេមួយនៅមួយគេប្រើបន្ទប់ទឹករួមច្រានបាយរួមអីចឹងទូទឹកកករួមអីចឹងណាអាហ្នឹងវាធូរថ្លៃវាតា100 150អីហ្នឹងប្រហែលប៉ុណ្ណឹងនៅខាងអូក្លិនអាហ្នឹងណាហើយបើសិនយើងញ៉ាំហើយខ្ទង់មួយទឹកអស់ប្រហែលជា200ដុល្លារអីហើយជាអាចគ្រប់ហ្នឹងបើតាមបើសិនជាខ្ញុំការខ្ញុំខ្ញុំអាចទាំងញ៉ាំគ្រប់ប៉ុន្តែបើសិនជាយើងធ្វើការនៅ bakery វិញវាប្រាក់ខែគេឲ្យវាមិនថ្លៃប៉ុន្តែគេអាចឲ្យយើងញ៉ាំបាន2 3ពេលណាហ្នឹង bakery អាចញ៉ាំព្រឹកថ្ងៃជាងទៅល្ងាចឡើងយើងអាចញ៉ាំអីចឹងទៅដល់ផ្ទះយើងមិនញ៉ាំក៏បានដែរតាមកន្លែងខ្លះគេចិត្តល្អយើងញ៉ាំចឹងណាហើយយើងធ្វើ bakery ប្រាក់ខែតិចមែនតែបើគិតញ៉ាំចំណេញច្រើនដែរ bakery ខ្លះគេឲ្យអូម៉ាថាឲ្យ150ចុះ150បើយើងធ្វើ5ថ្ងៃហើយយើងវាបាន750ដែរតាហើយ750លុយដល់ដៃហ្នឹងវាអត់មានកាត់ tax ឯណាវាសិនយើងធ្វើ bakery គេឲ្យលុយសុទ្ធប៉ុណ្ណឹងហើយតែឥឡូវវាកម្រមាន150ហើយអាចដល់180ទៅ200អញ្ចឹងណាបើសិនជាបាន200 5ថ្ងៃក៏បាន1000ដែរហើយបើសិនជាយើងយកមកបង់ថ្លៃផ្ទះ200វានៅសល់800ហើយសាំងឡាន100ទៀតវានៅសល់700ដែរហើយបើសិន700វា OK យើងសល់700យើងចំណាយមួយអាទិត្យប៉ុណ្ណឹងតែបើយើងនឿសាយើងនៅ New Zealand ណាយើងធ្វើការ7ថ្ងៃឬក៏6ថ្ងៃអញ្ចឹងណាជួនកាលយើងធ្វើការពីរកន្លែងអញ្ចឹងទៅមួយកន្លែងធ្វើ part time អញ្ចឹងទៅវារកលុយបានច្រើនគួរសមដែរតែបើនៅ New Zealand បើសិនដូចខ្ញុំគិតឲ្យបើអ្នកខ្លះគាត់ចង់ដឹងណាចង់ដឹងថាអូមក New Zealand ធ្វើសល់លុយទេបើខ្ញុំនិយាយទៅ New Zealand និងអូស្ត្រាលីបើសិន apply ការងារដូចគ្នាយកជា work visa ទៅអូស្ត្រាលីទៅអូស្ត្រាលីប្រាក់ខែគេច្រើនណាអូស្ត្រាលីគេអឺឲ្យប្រាក់ខែអ្នកខ្លះបានដល់30ដុល្លារជាងហើយលុយអូស្ត្រាលីថ្លៃជាងលុយ New Zealand ណាលុយ New Zealand 100ដុល្លារដូរបានតែ79ដុល្លារជាងអូស្ត្រាលីណាកាលពេលខ្ញុំទៅដើរលេងនៅហ្នឹងហ៎ខ្ញុំគិតថាបើសិនយើងគ្រាន់តែ apply ការងារមកយើងចង់បានលុយច្រើនមិនបាច់មក New Zealand ទេទៅធ្វើការនៅអូស្ត្រាលីទៅវាល្អជាងមកធ្វើនៅ New Zealand ណាលុយ New Zealand ថោកថោកជាងលុយអូស្ត្រាលី New Zealand 100ដុល្លារដូរបានតែ57 58អាមេរិកណាដល់ពេលអញ្ចឹងវាវាអត់ច្រើនទេតែបើសិនជាយើងថាអើយើងមកនេះវាមានឱកាសសម្រាប់យើងធ្វើយើងមកយើងខំតែយើងនៅទៅយើងបានសិទ្ធបានអីចឹងណាអាហ្នឹងយើងមក New Zealand ទៅហើយប្រាក់ខែធម្មតាបើសិនយើងធ្វើយើងធ្វើតាមស្របច្បាប់ណាគេមាន sick pay មាន holiday ហើយគេមាន annual leave ឲ្យយើងអញ្ចឹងណា holiday pay ហ្នឹងវាតាក់ទងមកថាដូចថ្ងៃបុណ្យជាតិថ្ងៃអីរបស់ខាង New Zealand ហ្នឹងគឺយើងឈប់អញ្ចឹងគេឲ្យលុយយើងប៉ុន្តែបើយើងធ្វើការពេញសិទ្ធដូចកន្លែងខ្ញុំធ្វើការនោះពេលដែល holiday pay ឬក៏ sick pay ឬ annual leave ហ្នឹងបានលុយច្រើនជាងប្រាក់ខែយើងធ្វើការធម្មតាបានច្រើនជាងគួរសមណាប្រហែលថាយើងធ្វើការបាន1ម៉ោង25ដុល្លារអញ្ចឹងពេលអឺ holiday pay public holiday sick leave ហ្នឹងបាន27 28រៀលអញ្ចឹងណាវាបានលឹះខ្ញុំមិនដឹងថាមូលហេតុគេឲ្យច្រើនអញ្ចឹងហើយនៅអឺនេះបើសិនមកយើងធ្វើការវាឧទាហរណ៍ថាយើងធ្វើពេញសិទ្ធអញ្ចឹងដូច sick pay គេឲ្យ10ថ្ងៃ10ថ្ងៃហើយ holiday pay គេឲ្យយើង25ថ្ងៃហ្នឹងបើសិនជាធ្វើយប់តែបើធ្វើថ្ងៃតែតែ20ថ្ងៃទេហើយបើយើងគុណជាលុយវាច្រើនគួរសមដែរណាបើខ្ញុំគុណ holiday pay មួយ sick អឺអឺ holiday pay ជាមួយអា sick pay ហ្នឹងមួយឆ្នាំបាន រាប់ពាន់ដុល្លារច្រើនអាហ្នឹងវាគុណមកថាយើងមួយថ្ងៃ25ថ្ងៃអញ្ចឹងមួយថ្ងៃវា8ម៉ោងចឹងយើងយក8ម៉ោងគុណនឹង25ថ្ងៃឃើញហើយយើងគុណចំនួនម៉ោងអញ្ចឹងទៅអាហ្នឹងឃើញចំនួន holiday pay sick pay ដែលយើងត្រូវបានអញ្ចឹងណាប៉ុន្តែ sick pay នៅនេះមិនមែនថាអូយើងគិតถึง sick pay sick pay នោះត្រាតែយើងឈឺបានយើងឈប់បានហើយបើសិនជា sick pay ហ្នឹងបើយើងធ្វើការហើយនេះស្រាប់តែយើងឈប់ធ្វើនៅកន្លែងហ្នឹង sick pay របស់យើងគេឲ្យលុយណាហ្នឹងណាតែបើ annual leave អីហ្នឹងអាហ្នឹង holiday pay គឺគេនៅ pay យើងធម្មតាអាហ្នឹងអូម៉ាណាយើងឈប់ទៅស្រាប់យើងនឹងសល់អា holiday pay ក៏ annual leave របស់យើងសល់10ថ្ងៃអញ្ចឹងគេគុណលុយយើងមកហ្នឹងប៉ុន្តែបើសិនជា sick pay វិញយើងនៅសល់5ថ្ងៃ sick pay យើងអត់ឈប់អីហើយយើងសល់5ថ្ងៃទៀតហើយយើងឈប់ធ្វើការហ្នឹងហើយអញ្ចឹងអា5ថ្ងៃហ្នឹងគឺគេបោះចោលគេអត់គុណលុយយើងណាអាហ្នឹងអញ្ចឹងហើយអាឈប់ឈឺហ្នឹងអញ្ចឹងដែរកន្លែងខ្លះស្រួលកន្លែងខ្លះពិបាកដូចកន្លែងខ្ញុំឥឡូវពេលឈឺអូមកថាឥឡូវខ្ញុំប្រាប់ថាអូថ្ងៃហ្នឹងខ្ញុំឈឺខ្ញុំអត់ស្រួលខ្លួនខ្ញុំអត់ទៅធ្វើការអឺថ្នាក់លើឬក៏មេហ្នឹងគេសួរយើងថាចុះមិនឈឺអីគេមិនអត់ទៅធ្វើការហើយបើយើងឈឺនឹងទៀតបើលើសពី2ចាប់ពី2ថ្ងៃឡើងលើយើងត្រូវទៅជួបពេទ្យទៅជួបពេទ្យដើម្បីយកក្រដាសពេទ្យទៅឲ្យគេហើយយើងត្រូវបំពេញ form ត្រឹមត្រូវមិនមែនថាយើងចង់ឈប់ឈប់តាមចិត្តទេណានៅញូហ្សេឡង់គេគេគេធ្វើការគេគិតលុយជាអាទិត្យណាមិនដូចនៅខ្មែរនៅខ្មែរគេគិតលុយជាខែនៅនេះគិតជាអាទិត្យថ្លៃចំណាយតាក់ទងនឹងការជួលផ្ទះជួលបន្ទប់ក៏គេគិតជាអាទិត្យដែរប្រហែលថាផ្ទះ3បន្ទប់ជួលបើអត់មានបើមិនមែនជារបៀបផ្ទះដែលមាន freehold ធំផ្ទះរបៀបដូចផ្ទះល្វែងនៅខ្មែរគេធ្វើជាប់ជាប់គ្នាផ្ទះ3បន្ទប់អញ្ចឹងប្រហែលជា600ដុល្លារទៅ660ចន្លោះហ្នឹងផ្ទះហ្នឹងតែគេធ្វើតែពីច្រើនផ្ទះថ្មីតែផ្ទះធ្វើរបៀបអញ្ចឹងតែបើផ្ទះគេរបៀបមានដីមានអីហ្មងក៏វាប្រហែលប៉ុណ្ណឹងតែគេថាផ្ទះចាស់តែគេមានចតឡាន2 3អញ្ចឹងណាតែបើផ្ទះថ្មីចតបានតែឡានមួយណាបើសិនយើងមានឡានច្រើនចតចតបានយើងទៅចតលើផ្លូវអញ្ចឹងណាហើយបើសិនយើងជួលជួលផ្ទះយើងត្រូវចំណាយទឹកចំណាយភ្លើងចំណាយអ៊ីនធឺណិតចំណាយទៅលើហ្គាសព្រោះនៅនេះអ្នកខ្លះហ្គាសគេគេប្រើប្រើសម្រាប់ទឹកក្តៅហើយបើសិនជាអ្នកខ្លះគេប្រើភ្លើងដែរទឹកក្តៅទឹកក្តៅដែលយើងប្រើព្រោះនៅស្រុកញូហ្សេឡង់ត្រូវតែប្រើទឹកក្តៅអត់ប្រើបានព្រោះនៅនេះត្រជាក់ជាងព្រលឹមឡើងអាយុមិនជាងខាងនៅសល់តែ0ជាង1អង្សាវិញហើយដល់ពេលអញ្ចឹងជាក់ជាងយើងងូតទឹកអត់មិនកើតដែលយើងប្រើទឹកក្តៅអត់ងូតបានហើយយ៉ាលោកក៏ឡើងថ្លៃដែរភ្លើងក៏ឡើងថ្លៃដែរដូច្នេះនៅនេះព្រោះនៅការចំណាយវាធំប៉ុន្តែបើសិនខ្ញុំគិតទៅរាល់ការចំណាយបើយើងយើងសំចៃហើយយើងខំនឹងធ្វើការបើយើងខ្លួនមួយយើងមានកម្លាំងណាស់ហើយយើងអាសាធ្វើការតិចទៅវាបានគួសមហើយអ្នកខ្លះបានធ្វើការ bakery អ្នកខ្លះ200 210អីចឹងទៅហើយគាត់ធ្វើ6ថ្ងៃអញ្ចឹងណាបើថា206ថ្ងៃក៏បាន1200ដែរហើយចំណាយទៅលើថ្លៃជួលផ្ទះ200ទៅហើយថ្លៃហូបចុកអីប្រហែលជាយើងថា300ចុះមួយទឹកអញ្ចឹងវាអស់500ហើយថ្លៃឡានចាក់សាំងឡានប្រហែលតាមយើងជិះចិត្តឆ្ងាយជិះច្រើនជិះតិចហ្នឹងប្រហែលជាអាច50ទៅ100អញ្ចឹងណាប្រហែល100ទៀតចុះគឺថា600អញ្ចឹងយើងនឹងសល់បាន600ដែរមួយទឹកហើយបើយើងចេះសំចៃវាអាចអាចបានច្រើនជាងនឹងតិចទៅបើយើងធ្វើ7ថ្ងៃលុយវាវាកើនតាមហ្នឹងតែបើយើងខ្ជិលទេយើងថាធ្វើតែអឺ40ម៉ោងឬយើងធ្វើតាមច្បាប់រោងចក្រ40ម៉ោងអញ្ចឹងម៉ោង23.95ទៅ790ទៅដកចំណាយយើងទៅផ្ទះ200ទៅញ៉ាំ200ទៅថ្លៃឡាន100ទៅអស់500អញ្ចឹងវានៅសល់290ដែរក្នុងមួយទឹកហើយជួនកាលបើសិនជាមានកម្មវិធីការអី birthday អញ្ចឹងធម្មតានៅនេះទឹក birthday ទៅការអត់មានទៅចង់ដៃគេ50រៀលទេណានេះ100ទៅ200យើងនិយាយរឿង100 200មកគេអត់និយាយរឿង20 30រៀលព្រោះចូលហាងចូលអីចឹងគេចំណាយធំនេះមិនមែនទូចទេចឹងបើសិនជាយើងមកហើយអ្នកអ្នកខ្លះខ្ញុំចង់និយាយអ្នកខ្លះគាត់គិតថាមកធ្វើការនៅញូហ្សេឡង់បើសិនជាម្ចាស់ហាងធានាយើងមកធ្វើការនៅញូហ្សេឡង់ណាมันអាចធានាឲ្យដាក់ប្រាក់ខែយើង23.95ហើយធានាយើងពីខ្មែរមកញូហ្សេឡង់បានទេណារឿងពិតបើសិនដាក់ប៉ុណ្ណឹងធានាបានទេព្រោះនៅនេះគឺមានច្បាប់គេអូម៉ែយើងចង់ធានាអ្នកពីខ្មែរមកធ្វើការនៅញូហ្សេឡង់ណាដល់អ្នកនឹងដាក់ផ្សាយពាណិជ្ជកម្មនៅតាម page ល្បីល្បីដូច Trade Me ក៏ page អីផ្សេងតាក់ទងនឹងការរកការងារធ្វើអញ្ចឹងហើយយើងផ្សាយរយៈពេលដូចជា3ខែអញ្ចឹងហើយអត់មានអ្នកអឺយើងរមលឿនអត់បាន យ៉ាងបានយើងនឹងមានសិទ្ធទៅរើសយកមនុស្សពី overseas ពីខ្មែរអីយកមកធ្វើការនៅ New Zealand បានមិនមែនថាយើងចង់អឺរើសមនុស្សធ្វើការពីខ្មែរចេះតែធានាធានាមកតាមយើងនិយាយអត់បានទេហើយប្រាក់ខែហ្នឹងនឹងក៏ក៏មិនថោកដែរមិនមែន23ឬ95ដូចប្រាក់ខែគោលរបស់ New Zealand ទេណាអាចចូលប្រហែលជា30ដុល្លារជាងអីចឹងហើយបើសិនជាម្ចាស់ហាង bakery តើឲ្យធ្វើតាមច្បាប់ត្រឹមត្រូវហ្មងធានាពីខ្មែរយកមកធ្វើការនៅ New Zealand ធ្វើអត់អត់បានអត់ចំណេញទេខ្ញុំធានានិយាយតែអញ្ចឹងគឺអត់ចំណេញលុយទេព្រោះបង់លុយច្រើនពេកបង់តាក់ច្រើននេះយើងត្រូវដឹងថានៅនេះបើយើងបើកប្រាក់ខែគឺច្រើនម្ចាស់ហាងត្រូវបង់តាក់ច្រើនហើយបើចឹងដែរគេសុខចិត្តរមមនុស្សធ្វើការនៅ New Zealand នេះមិនស្រួលជាងចាំបាច់អីធានាពីខ្មែរមកអស់លុយខាតពេលមិនខាតពេលធម្មតាណាខាតពេលច្រើនមែនតើអញ្ចឹងអ្នកខ្លះធានាមកម្ចាស់ហាងគេត្រូវការរកពេលចំណេញឯងរកកន្លែងចំណេញរបស់គេធម្មតាអ្នករកស៊ីត្រូវការចំណេញតែគាត់ថាអ្នកខ្លះវាហួសហេតុដែរដូចថាធានាគេខ្មែរមកអញ្ចឹងធ្វើបាបគេណាតែបើសិនជាអឺយើងហើយបើសិនយើងអង់គ្លេសយើងបកកែដែរយើងមានជំនាញដែរយើងទៅរៀនជំនាញទៅហើយនៅខាង New Zealand នេះគេមានសាលារៀនគេតែខ្ញុំកាលខ្ញុំមុនខ្ញុំធ្លាប់រត់ Uber មានចិនមួយហើយនិងហ្វីលីពីនមួយគាត់ពីរនាក់ហ្នឹងខ្ញុំដឹកគាត់គាត់មករៀននៅ New Zealand ទាំងពីរគាត់អត់មានសិទ្ធទេប៉ុន្តែគាត់មករៀនជំនាញគេមានសាលារៀនជំនាញគេគេរៀននៅហ្នឹងអញ្ចឹងទៅពេលដែលរៀនចប់ជំនាញហ្នឹងហើយគឺចាប់ផ្ដើមទៅធ្វើការប៉ុន្តែគេអង់គ្លេសគេបកកែអង់គ្លេសគេគេ IELTS នឹងបាន6.5ហើយដល់ពេលគេទៅរៀនចប់គេទៅធ្វើការចាក់ពេល2ឆ្នាំរយៈពេល2ឆ្នាំហ្នឹងគេមានសិទ្ធិ apply ជាសិទ្ធិបានហើយអាហ្នឹងជារឿងពិតនៅខាងនេះតែខ្ញុំសួរពួកហ្នឹងហ្មងហើយពួកហ្នឹងអឺអ្នកខ្លះមានជំនាញគេមិនមែនថាអត់ទេប៉ុន្តែគាត់ថាជំនាញនៅម្នាក់មួយនៅចិនហ្នឹងគាត់អឺគ្រូបរិញ្ញាហើយគាត់មានសញ្ញាបត្រមានអីត្រឹមត្រូវហើយបទពិសោធន៍តែ10ឆ្នាំអីដែរហ្នឹងហើយគាត់ថាពេលដែលគាត់មក New Zealand ណានៅខាងរដ្ឋ New Zealand គេអត់ទទួលស្គាល់សញ្ញាបត្ររបស់គាត់ទេហ្នឹងគឺគាត់និយាយប្រាប់ខ្ញុំអញ្ចឹងគាត់ថាអញ្ចឹងយើងត្រូវការរៀនដែរទេព្រោះសញ្ញាបត្រនៅនោះគេអត់ទទួលស្គាល់នៅខាងនេះដល់យើងរៀនខាងនេះបានចប់មកបានយើងទៅចាប់ដើម apply យកសិទ្ធិនៅនេះបានគេទទួលស្គាល់យើងអញ្ចឹងណាហើយដូចមិត្តភក្តិខ្ញុំមួយកំពុងធ្វើការឥឡូវវាវាចិត្តឈប់ធ្វើមួយខ្ញុំទៀតហើយព្រោះវាគម្រោងវាហ្នឹងវាចង់ទៅធ្វើខាងអ្នកមើលថែមនុស្សចាស់អញ្ចឹងណាអ្នកមើលថែអ្នកជំងឺអីចឹងណាកាលដល់ពេលវានៅហ្វីលីពីនគឺវាធ្វើការងារហ្នឹងវាមានបទពិសោធន៍វាមានសញ្ញាបត្រហ្នឹងមិនតែគាត់ថាវាវាវាមិនមកដល់នេះវាទៅធ្វើគេឲ្យធ្វើឲ្យយើងទៅរៀនទៀតហើយវាមានសិទ្ធិណាមិនអត់សិទ្ធិទេណាហើយដល់ពេលអឺអញ្ចឹងវាទៅរៀនវាធ្វើការពេលយប់អញ្ចឹងពេលព្រលឹមឡើងឲ្យថ្ងៃអញ្ចឹងវាសល់ពេលព្រលឹមឡើងដល់ថ្ងៃអញ្ចឹងវាទៅរៀននៅហ្នឹងទៅរៀនហងគេ train ផងអញ្ចឹងណាឥឡូវវាថាវារៀនប្រហែលខែដូចជាខំដូចជា6ខែឬថា3ទៅ6ខែឬនិយាយអញ្ចឹងពេលដែលវារៀនចប់គេចេញសញ្ញាបត្រឲ្យវានិយាយចឹងនេះឧបមាថាយើងចេះជំនាញភ្លើងយើងមានសញ្ញាបត្រពីខ្មែរអញ្ចឹងណាដល់ពេលមកដល់ New Zealand គឺយើងត្រូវរៀនភ្លើងទៀតដែរយើងរៀនអា short course វាហ្នឹងពេលរៀនអាជំនាញវានឹងចប់គឺចេញសញ្ញាបត្រឲ្យយើងពេលចេញសញ្ញាបត្រឲ្យយើងហើយយើងយកសញ្ញាបត្រហ្នឹងអឺដាក់ apply ការងារបានយើងរកការងារធ្វើក៏បានឬក៏យើងចេញធ្វើការងារខ្លួនឯងក៏បានដែរអាហ្នឹងតាក់ទងមកជាងភ្លើងជាងផ្ទះអីចឹងណាដល់ជំនាញបើកឡានក៏អញ្ចឹងដែរបើសិនជាអង់គ្លេសបកកែយើងបើកឡាននៅ New Zealand ក៏បានលុយច្រើនគួរសមដែរអឺខាងក្រុមហ៊ុនបើកឡានហ្នឹងបើកឡានធំធំណាធានាគាត់យកសិទ្ធប៉ុន្តែគាត់អន់អង់គ្លេសគាត់អត់បកកែអញ្ចឹងគាត់ប្រឡងអត់បាន6.5អញ្ចឹងគាត់ធ្លាក់ដល់គាត់ធ្លាក់អញ្ចឹងធានាយកសិទ្ធអត់បានស្ដាយដែរគាត់ប្តីប្រពន្ធគាត់ក៏មានកូនដែរគាត់នេះគាត់ពីរអ្នកប្តីប្រពន្ធអញ្ចឹងណាតែពួកគាត់ហ្វីលីពីនពួកគាត់ខំប្រឹងណាពួកគាត់តស៊ូOK អរគុណ។